down all the names and the background of the commercial bank, specialized bank, microfinance, and other institutions that deal with the credit in the country. ជាបន្តទៅទៀតនេះខ្ញុំបង្ហាញតិចតាក់ទងជាមួយទៅនឹង A3 ដែរមូលហេតុដែលខ្ញុំបង្ហាញ A3 ដែរដើម្បីឲ្យយល់ថាតើវាមានការវិវត្តហើយនឹងវាមានអតិពលយ៉ាងដូចម្ដេចទៅលើឥណទាននៅសពខ្មែរយើងហ្នឹងបាទតាមដែលការសិក្សារបស់ខ្ញុំហ្នឹងឃើញថាកាលពីសម័យមុនសង្គ្រាមតែមុនឆ្នាំ79ហ្នឹងយើងអត់មានជា microfinance ជាអីហ្នឹងទេបាទដោយសារអីដោយសារទស្សនៈឬមួយក៏ concept ជាទស្សនៈនៃការប្រតិបត្តិឬក៏ការអនុវត្តទម្រង់អនុទានបែបនោះគឺថាវាពុំមានការពេញនិយមទី1ទី2ដោយសារ concept របស់ microfinance ហ្នឹងវាទៅទៅកើតដែលតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំហ្នឹងគឺថាអា microfinance ហ្នឹងវាទៅចាប់ផ្ដើមគំនិតដំបូងហ្នឹងចេញពី Bangladesh ដោយលោក Mohammed Yunus ដែលគាត់មានលុយប្រាក់យកខ្ទង់27ដុល្លារ24គុំ27ដុល្លារគាត់យល់ឃើញពីការលំបាករបស់ប្រជាជនដែលធ្វើការហ្នឹងគឺថាជាស្ត្រីដែលធ្វើការនៅក្នុងភូមិហ្នឹងគឺថាគាត់ទទួលនៅការកេងប្រវ័ញ្ចជាកម្លាំងពលកម្មពីឈ្មួញអញ្ចឹងគាត់ក៏ចាប់ផ្ដើមគំនិតថាបើសិនជាគាត់ផ្ដល់លុយឲ្យស្ត្រីដែលធ្វើការនៅក្នុងភូមិដែលគាត់ជួបហ្នឹងអ្នកតិចគឺថាគាត់អាចមានឱកាសរួចផុតពីភាពក្រីក្របានតាមរយៈការគេចផុតពីការកេងប្រវ័ញ្ចរបស់ឈ្មួញមានន័យថាបើសិនជារបស់ដែលគាត់ជាមានន័យថាបើសិនជាគាត់ត្បាញគាត់ត្រូវការវត្ថុធាតុដើមដូចរបស់ដូចអីទីទួចទេតម្លៃរៀលឬក៏២រៀលទេប៉ុន្តែពេលដែលគាត់ពឹងទៅលើឈ្មួញដើម្បីផ្ដល់ជាវត្ថុធាតុដើមឲ្យគាត់ធ្វើមានន័យថាគាត់លួចជាពលកម្មអញ្ចឹងគាត់ខាតច្រើនហើយគាត់មិនងាយផុតអំពីភាពប្រៃក្រនឹងទេអញ្ចឹងតែសាររបស់គាត់នឹងគឺដើរមានន័យថាវាមានការរីកចម្រើនទៅមុខរហូតទៅដល់គាត់ប្រាក់ដែលគាត់ចំណាយចេញពីកប៉ាល់របស់គាត់27ដុល្លារហ្នឹងគាត់អាចបង្កើតជាធនាគាររាប់រយនៅបង់ក្លាដេសហ្នឹងហើយគាត់ពង្រីកទៅដល់ប្រទេសជិតខាងហើយនឹងទទួលស្គាល់ជាមួយពិភពលោកទៀតបាទគឺរហូតដល់គាត់ទទួលបាន Nobel Prize ជាអ្នកដែលបានជួយកាត់បន្ថយភាពក្រីក្រអញ្ចឹងទស្សនៈដើមរបស់ Michael Mantok គឺថាកើតក្នុងឆ្នាំ1976-77ទេបាទ1976-77ទេមានន័យថាបន្តិចមុនក្នុងកំឡុងពេលសម័យពលពតណាបាទអញ្ចឹងហើយដែលទស្សនៈ Michael Mantok ហ្នឹងនៅក្នុងសង្គមយើងហ្នឹងកាលមុនសម័យសង្គ្រាមហ្នឹងគឺយើងអត់មានទេប៉ុន្តែទស្សនៈទាំងអស់ហ្នឹងវាកប់ឬមួយក៏ការអនុវត្តនៅក្នុងនិទានជាការខ្ចីកាយហ្នឹងវាជាប់តាក់ទងជាមួយទៅនឹងរឿងចិនទៅវិញមានន័យថាបើសិនជាចង់ខ្ចីបលចង់ខ្ចីប្រចាំឬអីហ្នឹងយើងទៅផ្ទះចិនឬក៏ទៅកន្លែងហាងកុងស៊ីចិនទៅដាក់ប្រចាំទៅយកលុយមកអញ្ចឹងអាទស្សនៈហ្នឹងមានន័យថាដោយសារពីមុនវាមានបរិបទនៃវប្បធម៌ឬក៏ប្រវត្តិសាស្ត្ររបស់យើងហ្នឹងវានៅក្នុងបែបផែនមួយនៃសង្គមវប្បធម៌របស់យើងទន្ទឹមនឹងហ្នឹងដែរអតិសញ្ញាណនៃមីក្រូវត្ថុហ្នឹងក៏វាទៅទៅកើតក្រោយនៅបងប្រាដេះដែរប៉ុន្តែភាពជោគជ័យនៃមីក្រូវត្ថុហ្នឹងវាធ្វើឲ្យមានឥទ្ធិពលជុំវិញពិភពលោកមិនមែនតែមកស្រុកខ្មែរយើងទេប្រទេសកំពុងអភិវឌ្ឍជាច្រើនគឺថាទទួលស្គាល់ថាមីក្រូវត្ថុអាចនឹងជួយកាត់បន្ថយភាពក្រីក្រអញ្ចឹងហើយបានជាខ្ញុំទាញទៅនឹងប្រវត្តិរបស់អេសលីតាហ្នឹងដោយសារវាមានប្រវត្តិរបស់វាតាក់ទងជាមួយទៅនឹងមីក្រូវ៉ាន់ហ្នឹងមូលហេតុមួយទៀតដែលខ្ញុំទាញហ្នឹងដោយសារពាក្យចាស់ខ្ញុំស្គាល់តែពាក្យ Acelida ទេតែអក្សរពេញហ្នឹងស្អីគេណាបាទខ្ញុំព្យាយាម search មើលនៅក្នុង Google រកព្រមមកឃើញមិនទាន់តែថែមពាក្យ abbreviation មួយទៀតមកគេចេញថា Acelida វាចេញមកពាក្យ Association of Cambodian Local Economic Development Agency ជាសមាគមភ្នាក់ងារអភិវឌ្ឍសេដ្ឋកិច្ចកាត់ក្នុងប្រទេសកម្ពុជាហើយតែសួរឥឡូវឲ្យគេបោះបែកគេមានតែបោះទេគេដាក់តែ A Serida សូម្បីតែមើលក្នុង logo នេះគេដាក់តែ A Serida តែប៉ុណ្ណឹងបាទអញ្ចឹងប្រវត្តិដើមរបស់វាដែលចាប់តាំងក្នុងឆ្នាំ1993ហ្នឹងគឺថាវាជា NGO ជាអង្គការក្រៅរដ្ឋាភិបាលមួយដែលចូលមកធ្វើការនៅក្នុងស្រុកខ្មែរយើងក្រោយពីសន្ធិសញ្ញាក្រុងប៉ារីសគឺយើងចាប់តាំងកសាងប្រទេសជាតិយើងឡើងវិញអញ្ចឹងមកចូលមកតាមរយៈអង្គការផ្សេងៗដើម្បីបង្កើន
ជាភាពជាជនដើម្បីលើកកម្ពស់និងកាត់បន្ថយភាពក្រីក្រតាមរយៈការភ្ជាប់ការផ្ដល់នៅកម្ចីកម្ចីហ្នឹងកាលហ្នឹងមិនមែនកម្ចីតែជាលុយទេមានន័យថាផ្ដល់តាំងពីចំណេះបើខ្ចីលុយហ្នឹងទៅអង្គការទាំងអស់ត្រូវតែផ្ដល់ជាជំនាញផ្ដល់នៃការអប់រំតើតើយកលុយឧទាហរណ៍ថាចង់ខ្ចី 5,000 រៀលចំនួនហ្នឹងមុននឹងឲ្យគេទៅបដោះបដាលសិនបដោះបដាលថាខ្ចី 5,000 ហ្នឹងយកទៅធ្វើអី 5,000 ហ្នឹងបើយើងយកទៅបើកមុខរបររ៉ូស៊ីតើអ្នកឯងមានជំនាញអញ្ចឹងឧទាហរណ៍ថាបើសិនអ្នកខ្ចី 5,000 យកទៅចង់បើកហាងកាត់សក់បើអ្នកអត់មានជំនាញកាត់សក់ទេអង្គការនឹងជួយបដោះបដាលជំនាញកាត់សក់នឹងឲ្យទៀតតែតែស្នាក់ហ្នឹងគឺផែផែជាមួយទៅនឹង Grameen Bank នៅប្រទេសបង់ក្លាដេសដែលកើតនៅក្នុងឆ្នាំ1976-77ហ្នឹងគឺដូចគ្នាអញ្ចឹងតម្រូវឲ្យអ្នកដែលខ្ចីលុយហ្នឹងគាត់មានផែនការច្បាស់លាស់គាត់មានគោលដៅច្បាស់លាស់ហើយគាត់ខ្ចីហ្នឹងគឺថាគាត់អាចនឹងមានឱកាសសងត្រឡប់មកវិញតាមរយៈការយកលុយហ្នឹងទៅអភិវឌ្ឍជាប្រាក់ចំណូលបន្ថែមសម្រាប់ខ្លួននៅក្នុងស្រុកយើងមានពីផលប៉ុស្តិ៍ច្រើនខ្លាំងនៅក្នុងឆ្នាំ1990ជាងនោះគឺតាមផលប៉ុស្តិ៍តាមមែនតើអង្គការនោះតាមខ្ញុំចាំមានជាង1000អង្គការនោះដែលផ្ដល់ជាជំនាញផ្ដល់ជាជំនួយបច្ចេកទេសផងជាលុយផងហើយយើងដឹងហើយតើនៅក្នុងជំនាន់ឆ្នាំ90ជាងអង្គការជួយជួនកាលគាត់អត់ទៅលុយត្រឡប់ទៅវិញដោយសារគាត់ក្រគាត់អត់មានជំនាញអញ្ចឹងអង្គការគាត់មានលក្ខណៈមនុស្សធម៌អញ្ចឹងពេលខ្លះគាត់ជួយគាត់បើគាត់រស់ស៊ីខាតមិនដឹងធ្វើម៉េចមានតែជួយគាត់អញ្ចឹងក៏មានន័យថាអត់គាត់អត់ពីត្រឡប់មកវិញទេអាប្រខាតហ្នឹងអាទស្សនៈអស់ហ្នឹងដែលប្រើប្រាស់នៅក្នុងប្រព័ន្ធអង្គការហ្នឹងឯងដែលធ្វើឲ្យមនុស្សម្នាក់ម្នាក់នៅក្នុងសង្គមយើងចាប់តាមគិតថាវាខ្ចីលុយខ្ចីលុយអង្គការទៅម៉េចម៉ាក៏អង្គការជួយដែរអាហ្នឹងហើយដែលជាគូសពូថ្នាក់ដែលជាដែលគេហៅថាជាកំផែសល់នៅក្នុងផ្នត់គំនិតរបស់ប្រជាជនខ្មែរយើងបាទមិនមែនមានន័យថាខ្ចីលុយយើង100ស៊ីមិនមែនតែបើយើងខាតក៏អង្គការគេមិនជាថាយដែរពីជួយព្រោះជាមនុស្សធម៌បាទអញ្ចឹងអេស្រីដាដែលកើតនៅក្នុងឆ្នាំ1993ហ្នឹងគឺថាជា NGO ជាអង្គការក្រៅរដ្ឋាភិបាលជួយក្នុងផ្នែកអភិវឌ្ឍអញ្ចឹងដោយសារតែសមត្ថភាពរបស់គាត់នៅក្នុងទំហំនៃការគ្រប់បន្ទប់ទស្សនវិស័យហើយនឹងការប៉ុនប្រសល់របស់គាត់គឺថាគាត់អាចពង្រីកខ្លួនរបស់គាត់ហ្នឹងគ្រប់បន្ទប់ច្រើននៅក្នុងស្រុកខ្មែរយើងមិនមែនថាគ្រប់ខេត្តក្រុងទេចំនួនហ្នឹងនៅមានខ្មែរក្រហមមានអីនៅតាមតំបន់ព្រៃភ្នំខេត្តបាត់សាយ៉ាទៅអត់បានទេប៉ុន្តែគាត់អាចមានសមត្ថភាពពង្រឹងសមត្ថភាពរបស់គាត់នៅក្នុងចំណោមភ្នាក់ងារអនុទានរបស់គាត់ហ្នឹងអនុទានកឬក៏អ្នកដែលតាប្រមូលលុយឬក៏ទៅអ្នកដូនហ្នឹងគឺថាគាត់បដិបដាជំនាញរបស់គាត់ហ្នឹងបានល្អបាទផាត់ឲ្យរួចមួយទេបាទផ្ទៃបិទអ្នកខ្ចីហ្នឹងគាត់មានបញ្ហាអត់អាចសងបានគាត់ទៅមានតែជួយហ្នឹងគាត់មានស្ថិតិទេអញ្ចឹងមានន័យថាជាធនធានរបស់គាត់ដែលទទួលបានអំពីបទពិសោធន៍ធ្វើការជា NGO ហ្នឹងជាមូលដ្ឋានអាចឲ្យគាត់ក្លាយទៅជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយនឹងធានាទៀតរងមមួយខែគាត់អញ្ចឹងហើយនៅក្នុងឆ្នាំ2000តាមរយៈកំណើននៃតម្រូវការនៅក្នុងសង្គមយើងក៏ដូចជាឱកាសពាណិជ្ជកម្មនៅក្នុងស្រុកគាត់ upgrade គាត់មករៀនខ្លួនគាត់ហ្នឹងទៅជាប្រភេទជា specialized bank ពាណិជ្ជកម្មឯកទេសបាទបើយើងមើលអំពីទំហំនៃគេហៅថាមូលធនឬក៏ប្រាក់របស់គាត់ហ្នឹងគឺតែគាត់កើនរហូតនៅឆ្នាំ2000ហ្នឹងគាត់មានតែ4លានដុល្លារទេបាទរហូតដល់បច្ចុប្បន្នគាត់មានលុយរបស់គាត់រហូតទៅដល់395លានដុល្លារប៉ុន្តែមិនមែន395លានដុល្លារហ្នឹងបានមកអំពីប្របត្តិការខ្ចីប្របត្តិការតាមរយៈការប្រៃទាំងហ្នឹងគឺបានរយៈតាមរយៈការចូលពីហ៊ុនបន្ថែមការខ្ចីបន្ថែមពីខាងក្រៅមកពីធនាគារខាងក្រៅមកណាបាទអញ្ចឹងធ្វើឲ្យគាត់ខ្លួនគាត់ធំប៉ុន្តែត្រូវចាំថាពេលដែលធនាគារមួយឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយគាត់ពង្រីកខ្លួនរបស់គាត់គាត់ត្រូវការដើមទុនដើម្បីអាចឲ្យគាត់ប្រុសបន្តទូទាំងប្រទេសបានក៏គាត់ត្រូវការមនុស្សធ្វើការបន្ថែមគាត់ត្រូវការអាគារសំណង់អាគារធំធំដើម្បីធ្វើដំណើរការស្ថាប័នរបស់គាត់ជាងគាត់ត្រូវការចំណូលបាទបើគាត់ពង្រីកគាត់ខ្ចីគេ
គាត់ខ្ចីពីធនាគារពីខាងក្រៅគាត់ត្រូវបង់ការប្រាក់អញ្ចឹងដើម្បីអាចទុកជាមួយទៅនឹងតម្លៃឬមួយកំណើនឬមួយក៏អត្រាការប្រាក់ហានតើគាត់ត្រូវតាជួបឬក៏គិតការប្រាក់ពីប្រជាជនដែរបាទចឹងហើយបានត្រឡប់មកវិញនៅចុងបញ្ចប់នៃការធ្វើបទបង្ហាញហ្នឹងយើងនឹងពិភាក្សាទៅតាទស្សនៈមីក្រូហិរញ្ញវត្ថុហ្នឹងអាចជួយដោះស្រាយបញ្ហាមីក្រូបានអត់ដោយសារអីដោយសារដូចខ្ញុំលើកឡើងបំពេញមិញអញ្ចឹងពេលដែលគាត់ចង់បង្រៀនខ្លួនគាត់ឲ្យធំគាត់ត្រូវការចំណាយទៅលើប្រតិបត្តិការរបស់គាត់កាន់តែច្រើនទៅលើបុគ្គលិកទៅលើថ្លៃទឹកថ្លៃភ្លើងថ្លៃម៉ូតូថ្លៃមន្ត្រីគាត់ចុះទៅតាមមូលដ្ឋានចំណាយផ្សេងផ្សេងហើយដើម្បីអាចពង្រីកបានដល់គាត់មានសល់លុយចំណេញអញ្ចឹងសូត្រតែលុយចំណេញទៅគាត់បានមកពីណាបាទអញ្ចឹងការឆ្នាំ2000គាត់នឹងគាត់ជាធនាគារឯកទេសទេប៉ុន្តែដល់ពេលចាប់ពី2003បន្តមកគាត់ក្លាយជាធនាគារពាណិជ្ជមានន័យថាគាត់មានlicense ដែលអាចធ្វើប្រតិបត្តិការផ្ទេរប្រាក់ឬក៏ទទួលអនុទានឯផ្សេងផ្សេងជាមួយទៅនឹងធនាគារដទៃទៀតនៅជុំវិញពិភពលោកបានហើយតាម state ចុងក្រោយនៅឆ្នាំ2019ខែ1នេះគឺថាគាត់មានសាខារបស់គាត់ហ្នឹង262នៅទូទាំងប្រទេសព្រមបន្តគ្រប់ខេត្តហើយនិងក្រុងនៅក្នុងប្រទេសសៀមបាទអញ្ចឹងបានយើងទៅណាក៏ដោយឥឡូវអត់បារម្ភទេឲ្យតែមានបើកគណនីធនាគារហើយការដកលុយអីបើថាมันមាន ATM machine ទេអាចទៅតាមការចាយល័យរបស់ធនាគារតំណាងធនាគារនៅតាមស្រុកបានអាចដកលុយបានso I just come back a little bit to the history of ACLIDA, one of the successful banking system in the country that transformed itself from being a local NGO in 1993 to become a specialized bank in year 2000 and further to be a commercialized bank in year 2003. Actually, it followed a model of a Grameen bank by Mohammed Yunus, operated his Grameen bank in Bangladesh. In around 1978-79, when he tried to empower less privileged women in the village by providing small loans, but it has a big impact on their living because they were able to improve their income, and later on they were able to go through all the overthrow all the challenge in their work, and the Grameen Bank also become known not just only in Bangladesh but also in the region and the world, because the concept of a Grameen Bank of being a microfinance was able to address the issue of poverty alleviation in the country, and Mohammed Yunus himself also was recognized by the world. And he was awarded the Nobel Prize in addressing poverty alleviation in the world. So I just want to also draw your attention a little bit also over the expansion of the commercialized bank by ACLIDA. When it was an NGO, it operated on a basis of charity also, not just only providing loan, but also it embedded the concept of charity. Because when the country get it peace in after the Phnom Penh Agreement in 1991, Cambodian received a lot of aids from overseas. Many NGO came into the country to provide support so that it can help this country to grow. Many NGO provide not just a technical assistance but also loan, like the ACLIDA when it was operated as NGO. In 1993, it built a ground in the country at different level, not just only to provide loan, but also opportunity for ACLIDA to improve their human resource and capacity and the coverage and understanding about the local culture of Cambodian people. So ACLIDA Bank was able to, understand the concepts of the Cambodian, were able to manage in depth over the financial operation as well as other technical assistance in the community,
And because it's also the opportunity for Esrida to expand itself, then in year 2000, it transformed itself to be a commercialized bank by borrowing more loan from other commercialized banks overseas. But then with the concepts of expanding the bank to coverage its branch over the country, it also needs to have a sustainability, a concept of sustainability in how it can operate and expand its operation. So it had to rely on the revenue mobilization, I mean, in terms of how it can be self-sustained, be able to cover interest rates that it borrow from the other international bank. Then it has to also think how it can operate sustainably in a country. So it has to look back into the interest rate and how it can manage over the fraud as well as the default in returning the loan. And back to 2003, it also turned itself to become a commercialized bank where it has more service and connection with other commercial banks around the world. In January 2019, it has 262 branches in all in the country, covering in all the province and town of the country. So the history of Esrida, it can be also an example, or it can be an illustration showing how a small NGO become a strong bank in the country. Currently, it's not only just operating in Cambodia; it also has a branch in Laos and also in Myanmar. And it also has its own educational institute in the country which provide training on the banking system. Chúng mà dương từ lọt mưa cầm chay vĩnh cầm chay đi non sọc chương vĩnh nhưng khi ta cầm na đây cầm chay nó cứ ta miền cạn cạn là chỉ một xuống ai mà phì về rồi non bạch nam được không chín năm pi pon đọc cầm vĩnh lắm nhưng khi ta cầm na đây cạn đo credit được không sọc lắm cứ ta miền ai chỉ một phì về rồi vậy bắt đầu tiếp chương môn tiếp tiếp chương chín năm pi pon đầm pon tiếp mấy cái tay của ta về đây tập phù chẳng đại sao đồng đời ca được bọc dưới chốn cư nơi cầm miền và dưới mưa được nông sát tệ là nhóm đọt xanh chanh mọc vì ca sát sát được bọc này kia phục lũ nó cư ta nơi nông bị say từ nơi kia miền nạc chay và hai chi phẩm phơ sang pram mơn nè và chất sạp pram mơn hai tùm hôm này cầm chay nắng tùm hôm cầm chay chầm nuôn nạc chay nắng cư chầm nuôn nạc đà bay account nơi thế này kia đó, cứ miễn phải hai chi bay liền chiến, bay cho sai số phần bay liền bank deposit bên này ta account đặt rồi. Nên chúng ta đi qua năm phần. Chấm nay anh ấy nông bị sai micro hay mặt hậu vĩnh, dương khơi ta miền nẹt chơi phải hai chi mua cho phần bay liền nẹt. Hai nâng nẹt account đặt lôi nâng nẹt đặt lôi nó có phải chỉ tung mua cho phần bay liền nẹt năm đại. Tại tại đây phải sai cái. Vì sao phê đài nè, đài từ chơi lôi bị nghĩa kia, nghĩa kia tầm ra quát và cao account, deposit account tầm nặng đặt lôi mua nhập đài. Tầm vậy kia bên đây ta, quát ai cho lôi tập đắc xóm, rưu mua cả quát ai bài cái năng là bởi tìa cho được nông, từ nghĩa kia ai cắt bị quát, tìa cho được nông account này quát cháy nè. Chân tùm hôm này ca cháy và dương mứa, dương khơi ta tùm hôm cầm cháy này từ nghĩa kia, mình đặt lại tùm hôm mình ta, cứ là hốt đo phá chia chỉ một chúng cũng phải không phải chỉ pi mơn rồi là nông là khao về để chơi nữa hoặc nông thì nghĩa kia chỉ banking đó chỉ commercialized bank đưa mua có chỉ specialized bank đó cùng hôm cầm chơi nên nông mà nẹt chơi muốn nó cũng không phải chỉ pi mơn rồi là tuy tới với cầm chơi nên nông bị rơi vào thấp cũng không phải chỉ không pi quan rồi là thì không thể phải chỉ đọc và nên cứ chỉ ta mà giá ca sạc xa pi để dừng cho cùng hôm lâu nữa nên cùng hôm sạch tạm được đó dương một chạy tam chủng đuôn mẹ đài là chạy đó chứng ở dương khơi ta về miền tiệm khóc lại tiền tích và tái dương ai vô ban đang hôm và sân chia mật chung mà nét đặc chạy pi crystal micro mình thấy nó ai chứ không à cứ không phải chỉ pi bò này tại bờ sân chạy từ nơi kia không phải chỉ tung pi mà và hồi xa tùng hôm đặc chạy pi từ nơi kia nó về miền cam phải tạm xem xề ở đây dùng tiền tích dương đừng mưa từ đưa tái cùng chạy pi micro mình thoát cái vô crystal nè chạy vô từ phương ấy kế chạy pi
ធនាគារគាត់ទៅធ្វើអីគេបាទប៉ុន្តែមុននឹងខ្ញុំឈានទៅដល់ការបង្ហាញនោះខ្ញុំនឹងបង្ហាញតិចតើតើទៅនឹងកម្រិតនៃអត្រាការប្រាក់បាទអត្រាការប្រាក់នៅសុខជឿនឹងខ្ពស់មែនតើបាទអត្រាការប្រាក់ខ្ចីពីធនាគារហើយអត្រាការប្រាក់ខ្ចីពីមីក្រូហិរញ្ញវត្ថុនោះគឺខុសគ្នាដែរបាទនេះគឺស្ថិតិមុនឆ្នាំ2017ចាប់ពីឆ្នាំ2017ទៅវាមានគេហៅថាជាប្រកាសរបស់ធនាគារជាតិបន្តិចទៅលើកម្រិតឬក៏ពិដាននៃអត្រាការប្រាក់ដែលខ្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអញ្ចឹងសម្រាប់ធនាគារនៅក្នុងសម្រាប់ធនាគារកម្ចីរបស់គាត់សំទោសអត្រានៃការប្រាក់របស់គាត់បើសិនជាខ្ចីជាប្រាក់រៀលគឺតាមនៅចន្លោះពីខ្ទង់21ឬក៏22ហ្នឹងបាទទៅក្នុងឆ្នាំ2005ហ្នឹងមានការធ្លាក់បន្តិចនៅក្នុងឆ្នាំ2012ហើយនឹងបន្តកើនឡើងបន្តិចទៅ 15.5% ក្នុងមួយឆ្នាំហ្នឹងជាខ្ចីជាប្រាក់រៀលបើខ្ចីជាដុល្លារទុំប្រហែលជា 11.72% ក្នុងមួយឆ្នាំសម្រាប់ការខ្ចីជាប្រាក់ដុល្លារទៅទៅវិញបើសិនជាគាត់ខ្ចីនៅមីក្រូហិរញ្ញវត្ថុអត្រាការប្រាក់ហ្នឹងខ្ពស់នៅក្នុងឆ្នាំ2005អត្រាការប្រាក់ជាខ្ចីជាប្រាក់រៀលហ្នឹងគឺក្នុងមួយឆ្នាំអត្រាការប្រាក់អាចរហូតដល់ 40% អត្រានេះគឺជាមធ្យមវាអាចលើសនឹងបន្តិចឬក៏ក្រោមនឹងបន្តិចប៉ុន្តែវាខ្ពស់មែនតើបាទបើសិនជាគាត់ខ្ចីជាដុល្លារទេវាទាបបន្តិចក្នុងចន្លោះពីខ្ទង់32ឬក៏33ហ្នឹងបាទប៉ែហ្នឹងប៉ុន្តែនៅក្នុងឆ្នាំ2017គេថាវាមានការតែកចុះយ៉ាងកំពុងបន្តិចទៅលើអត្រាការប្រាក់ខ្ចីនៅធនាគារហ្នឹងដោយសាររដ្ឋាភិបាលជាពិសេសធនាគារជាតិគាត់ចាប់ដាក់តពិតានឲ្យមីក្រូហិរញ្ញវត្ថុហ្នឹងมันអាចយកការប្រាក់លើសពី 18% ក្នុងមួយឆ្នាំបានទេបាទដើម្បីអីគេដើម្បីគាត់ជួយការបន្ថយហានិភ័យនៃការបាត់បង់ទ្រព្យសម្បត្តិឬមួយក៏របស់ប្រចាំដីធ្លីដែលគាត់ដាក់ប្រចាំហ្នឹងដូចធនាគារអញ្ចឹងយើងឃើញថានៅពេលដែលធនាគារគាត់ធនាគារជាតិគាត់ចាប់តាមដាក់ពីតាមកម្រិតនៃអត្រាការប្រាក់ហ្នឹងយើងឃើញថាអត្រាការប្រាក់នៅក្នុងគឺស្ថានមីក្រូហិរញ្ញវត្ថុកាត់តាក់ចុះដែរអញ្ចឹងជាទូទៅគឺក្នុងរង្វង់ប្រហែលជា17.15% បាទវាគៀកទៅនឹង18ថាតើបើគាត់ដាក់18អញ្ចឹងគាត់មិនឲ្យខាតច្រើនទេតែគៀកនឹងដែរបាទមិនខាតចំណែកឯនៅធនាគារទូទៅគឺថាក្នុងប្រហែលជា 11.4% ក្នុងមួយឆ្នាំបាទធ្លាក់ចុះតិចទៀតទៅនឹងឆ្នាំមុនអញ្ចឹងឃើញថាទោះបីជារដ្ឋាភិបាលគាត់ព្យាយាមដាក់កម្រិតនៃការប្រាក់នឹងក៏ដោយក៏យើងធៀបជាមួយនឹងប្រទេសជិតខាងឃើញតែវាខ្ពស់មែនទែនឧទាហរណ៍នៅប្រទេសជប៉ុនអញ្ចឹងអត់ដល់2%ផងសម្រាប់កម្ចីហ្នឹងបាទអញ្ចឹងអត្រាការប្រាក់ទៀតមែនទែនព្រោះនៅថៃខ្ទង់ប្រហែលជា 8% អីទេបាទចៅបំផុសព្រោះនៅវៀតណាមអាចលើសថៃបន្តិចអាច $8ឬក៏9បាទតែយើងលើសគេអត្រាការប្រាក់ខ្ពស់ជាងគេបាទSo I just look back into the photo. We can see that the size of loan in the bank by individuals is higher, about 10 times higher than the borrow by the individual in the microfinance system. So there was around 755,000 borrower in the banking sector.And there was around 3.48 million bank deposits in the bank in year 2017. In the microfinance sector, there were around 1.8 million borrower and also around 1.8 million depositor as well. The reason why it's so similar, because usually microfinance require individual whoborrow the loan or request for loan to open a deposit account in their microfinance as well, so that they can have a better way to transfer or to deduct the monthly installment to the loan that the individual borrow from the microfinance. For the interest rate, before year 2017,
we see that the interest rate was really high. In general, the interest rate in the